ឧកញ៉ាឌុងឆាយដែលចិត្តបង្ហោះសារប្រាប់មហាជននិងគ្រប់គ្រងឃើញបែបនេះក៏ចូលខមមិនផ្លេតតាមដងការពីពេលថ្មីៗលោកឧកញ៉ាឌុងឆាយដែលជាបុគ្គលល្បីឈ្មោះនិងទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនទូទាំងប្រទេសបានបង្ហោះសារលើបណ្ដាញសង្គមរបស់ខ្លួនទៅកាន់បងប្អូនមហាជនឲ្យបានជ្រាបថាលោកឆ្អែតចិត្តខ្លាំងណាស់នៅក្នុងសារខ្លីរបស់លោកហាក់បង្កប់នូវការឈឺចាប់និងឆ្អែតចិត្ត អស់ចិត្តទៅលើអ្វីមួយយ៉ាងខ្លាំងដែលជាហេតុធ្វើឲ្យលោកឆ្អែតចិត្តមកនិយាយមិនបានពីឌួងចិត្តរបស់លោកមិនត្រូវនៅក្នុងសាររបស់លោកបានបង្ហោះចូលក្នុងបណ្ដាញសង្គមទាំងយប់ដោយលោកបានលើកឡើងថាខ្ញុំឆ្អែតចិត្តខ្លាំងណាស់ពូមីងបងប្អូនទាំងអស់គ្នាគូរំលឹកដែរថាការប្រយុទ្ធថ្ងៃទី21ខែមករាឆ្នាំ2021លោកអាញាឌុងឆាយបានបង្ហោះសារអមជាមួយនឹងកូនកូនរបស់លោកធ្វើឲ្យមហាជនមានក្តីអាណិតលោកជាខ្លាំង ក្នុងនាមជាឪពុកពេលដែលលឺសម្ដីកូនហៅបែបនេះក្នុងចិត្តពិតជារំភើបចិត្តស្ដាយលោកបានបង្ហោះសារថាពុកសំទោសណាកូនប្រុសមេឪពុកពុកបានព្យាយាមអស់ពីលទ្ធភាពនិងសមត្ថភាពរបស់ពុកទៅហើយពុកសន្យាថានឹងខិតខំប្រឹងប្រែងធ្វើឲ្យបានល្អជាទីបំផុតដើម្បីកូនកូនណាឆាប់ឆាប់នេះសូមអរគុណពូមីងបងប្អូនទាំងអស់គ្នាចំពោះការបារម្ភស្រឡាញ់រាប់អាន អ្វីៗដែលនៅសល់ទុកឲ្យប្រុងលិខិតព្រេងវាសនានិស័យនិងពេលវេលាជាអ្នកកំណត់ទៅចុះទន្ទឹមនឹងនេះក៏មានបងប្អូនជាច្រើនបានចូលខមមិនថារឹងមាំឡើងលោកអញ្ញាសូមទេវតាថែរក្សាលោកអញ្ញាឲ្យជួបតែសំណាងល្អនិងប្រាថ្នាអ្វីបានសម្រេចដូចបំណងអ្នកខ្លះទៀតក៏បានលើកឡើងពីថាស៊ូស៊ូបងរាល់បញ្ហាត្រូវតែមានដំណោះស្រាយ បើបងដោះស្រាយមិនបានបងអាចរកអ្នកដែលមានឥទ្ធិពលឬមិត្តភក្តិដែលស្រឡាញ់ជិតស្និទ្ធជាមួយនឹងភរិយារបស់បងឲ្យគាត់ជួយធ្វើការនេះជំនួសបងទៅអាណិតកូនកូនណាបងបងប្អូនខ្លះទៀតបានខមមិនថាមិនមានគ្រួសារណាមួយចង់បែកបាក់គ្នានោះទេព្រោះវាក៏កំពុងកើតឡើងលើខ្ញុំផ្ទាល់ហើយស៊ូស៊ូបន្តទៀតណាបងប្រុសខ្ញុំក៏មានវិបត្តិដំណើរគ្នានឹងប្អូនដែរ ហើយក៏មិនដឹងថាអ្នកមិនបានជួបរឿងបែកបាក់នេះពិតជាគ្មានថ្ងៃយល់អារម្មណ៍មួយនេះទេតែប្អូនត្រូវតែរឹងមាំហើយចាត់ទុកថាគ្រប់យ៉ាងគឺជាផលនៃកម្មចាស់របស់យើងទៅហើយនឹងមានបងប្អូនជាច្រើនទៀតបានចូលខមមិនលើកទឹកចិត្តទៅដល់លោកអង្គញាឌុងឆាយគ្រប់គ្រប់គ្នាគឺសូមឲ្យលោកធ្វើចិត្តឲ្យរឹងមាំនិងបន្តដោះស្រាយដោយសន្តិវិធីបន្ថែមទៀតបាទហើយចំពោះអត្ថបទព័ត៌មានខ្លីនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណ